សូមស្ដីលោកអ្នកនាងមនស្សស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានថ្ងៃនេះខ្ញុំកែសេចក្ដីតាសូមជូនកម្មវិធីផ្សាររបស់វិទ្យុខ្មែរពិភពលោកសម្រាប់ថ្ងៃច័ន្ទ 5ខែពិសាឆ្នាំរកានៅពិសាប្រសក្ត្រៃ 2017លោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាររបស់យើងខ្ញុំថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់ សេចក្តីរាយការណ៍របស់លោកថៃពីយ៉ាស្ដីពីការជួបប្រជុំបំភ្លឺបញ្ហារបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនាវត្តពោធិ៍វង្សជាក្រុងប៉ារីកាលពីថ្ងៃទី14ឧសភាឆ្នាំ2017តាមដោយនីតិសភើអង្គការជាណានាអានដោយលោកសានសវិតនីតិខ្មែរអើយក្រោកឡើងរៀបរៀងដោយលោកជាតិហុងសាតៅមុខមាននីតិតន្ត្រីប្រចាំថ្ងៃនីតិនីតិស្រីហេតុតោប្រទេសរបស់ព្រះគ្រូប៉ាងខាត់រៀបរៀងដោយលោកសានសវិត បន្ទាប់មកមានន िती វិបត្តិសង្គមខ្មែរនៅសតវត្សទី16ក្រុមការគិតសង្កត់របស់សៀមនិងយួនរៀបរៀងដោយលោកនួនសុផែងរួចហើយបានចាប់កម្មវិធីផ្សាយថ្ងៃនេះដល់នីតិពាណិជ្ជកម្មរៀបរៀងដោយលោកសានសវិតចាជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកថៃពីយ៉ាស្ដីពីការជួបប្រជុំបំភ្លឺបញ្ហារបស់សហព័ន្ធខ្មែរកម្ពុជាក្រោមដែលមានលោកថៃងុកថាចូលរួមនាវត្តពោធិ៍វង្សជាក្រុងប៉ារីកាលពីថ្ងៃអាទិត្យ14ឧស
การปิดแผลตัดตีดับบูนไข่อุสเพียชนำปีปอนดับปรำปีในวัดโพธิวงศ์ซองชิมานวิดีมองดับบูนดับปรำดิตีมีนกาจุบจุมประซองหนึ่งปลรถขมายประมาณมือรอยอองหนึ่งเนี่ยได้บานนิมนต์หนึ่งเจอมาปีวัดนี้นี้โดยเชียวัดตรอมเลออนฟรองส์วัดบลัวเซวังวัดโพธิวงศ์ซองชิมานมาปีแคทนี้นี้โดยเชียแคทกราสตัวToulouse, Annecy, Lyon, Rennes, ជីក្រុងប៉ារីនិងប៉ារីដើម្បីចង់ដឹងពីកិច្ចការដំណើរទៅមុខរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមពិភពលោកដែលកំពុងតែទាមទារសិទ្ធិសេរីភាពជាឲ្យពលរដ្ឋខ្មែរនៅទឹកដីកម្ពុជាក្រោមជាពិសេសចង់ដឹងពីការរកថ្នាំខ្មែរដើម្បីព្យាបាលជំងឺខ្មែរដែលមានក្នុងរង្វង់សហព័ន្ធខ្មែរកម្ពុជាក្រោមពិភពលោកជួមក្នុងឱកាសនោះមាន1បដិជគុណអន្តបញ្ញោងិនផេនចៅអធិការវត្តពុទ្ធិវង្សសង្សាមាន2លោកថាច់អុកថាច់ប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមពិភពលោក3លោកថាច់ស៊ីច័ន្ទប្រធានគណៈកម្មការសម្រុះសម្បូលនឹងជាប្រធានសាខាខ្មែរសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំរដ្ឋស៊ីកាហ្គោសហរដ្ឋអាមេរិក3អ្នកស្រីអៀងសុផាប្រធាននារីសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំអឺរ៉ុប4លោកលំវ៉ាន់គឿងប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំខេត្តទូលូស5លោកកឹមសាងប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំខេត្តអានស៊ី6លោកកឹមគួរសមាជិកខ្មែរសហព័ន្ធកម្ពុជាក្រោមនៅខេត្តក្រាសនិងជាពិធីករក្នុងអង្គប្រជុំនៅក្នុងពេលនោះអវត្តមានលោកផាច់វៀនដោយមិនបានចូលរួមក្នុងកិច្ចប្រជុំផ្សព្វផ្សាយការងារសហព័ន្ធខ្មែរកម្ពុជាក្រោមពិភពលោកខ្ញុំបកណាខ្ញុំបាទសូមផ្សាយប្រសាសលោកថៃកកថៃធារិកាបដិជគុណអិនបញ្ញោងិនផេនលោកថាក់ស៊ីច័ន្ទនិងលោកលំវ៉ាន់គឿងហើយដែលមានខ្លឹមសារជាលំដាប់លំដោយដូចតទៅដាក់ហើយឲ្យពេលវេលាឲ្យកន្លែងដល់បងប្អូនខ្មែរក្រោមដើម្បីឲ្យ
ហើយមានឱកាសជួបជុំគ្នាផងហើយឲ្យមានឱកាសសម្រាប់នយាយរឿងរ៉ាវដែលមាននៅកម្ពុជាក្រមឲ្យបងប្អូនខ្មែរយើងបានដឹងដែលបងប្អូនខ្មែរនៅប្រទេសកម្ពុជាហើយនៅក្រៅស្រុក ដោយសារភៀចច្រើនមិនបានដឹងដោយមូលហេតុប្រទេសយើងបដាលបានសុខគេថាបញ្ហាមានហូហែតាំងពីឆ្នាំមុនឆ្នាំ60ឆ្នាំ70ឆ្នាំ70ឆ្នាំ79ចិត្តសប្រាំ75ទៅវាអត់ចេះឈប់យើងមិនដឹងថាតើរឿងមួយណាត្រូវរឿងមួយណាខុសតែធ្វើឲ្យយើងចេះតែមានបញ្ហាហូហែមកក្នុងនិយាយងាកមកវិញ ខ្ញុំមិននិយាយទូទៅងាកមកវិញគឺថាក្នុងរយៈពេលកន្លងជាង10ឆ្នាំមកនេះសហព័ន្ធផ្នែកកម្មជាក្រមបានធ្វើឲ្យអន្តរជាតិបានស្គាល់ថាខ្មែរក្រមនឹងជានរណាទៅឯណារហូតដល់មានការស្រាវជ្រាវដូចជាលោកបណ្ឌិតហ្វីលីបទេលឺដែលនៅប្រទេសអូស្ត្រាលីគាត់បានស្រាវជ្រាវរឿងខ្មែរក្រមនឹងជាង10ឆ្នាំ ក៏ស្គាល់ប្រវត្តិរឿងរ៉ាវផ្នែកកម្ពុជាក្រមដែលមានសរសេរជាសភុខ្ញុំមិនបានយកមកហើយគាត់នឹងបន្តការសរសេរសភុគឺនិយាយពីរឿងពីរឿងទឹកដីកម្ពុជាក្រមគឺទឹកដីរបស់ខ្មែរយើងដែលបងប្អូនខ្មែរយើងបានដឹងទាំងអស់គ្នាហ្នឹងទី2បាននេះសភុនេះអរគុណច្រើនគាត់បានសរសេរសភុហ្នឹងគាត់សរសេរជាភាសាអង់គ្លេសទេ គាត់មានគាត់ប្រើរឿងខ្មែរក្រមមានប្រព័ន្ធមកលៀនពាក្យគាត់ថាសភុនឹងមានសរសេរច្រើនជាងនឹងទៀតព្រោះមកលៀនពាក្យនឹងវាច្រើនគេថាសរសេរអំពីរឿងតាំងពីចំនួនស្ដេចក្រាញ់តាំងពីចំនួននៅចំនួនអង្គញាសើងគួយអីហូហែមកណាចំនួនស្រះគូស្រះអីចឹងគេថាដែលរឿងនៃទានមួយចំនួនវាមិនដូចរឿងពិត តែមូលហេតុអីបានមានស្រះដល់តាពីស្រះប្រុសផងស្រះស្រីអីផងហ្នឹងប៉ុន្តែថាទុកស្លេះម្ដងបងប្អូនណាបានដឹងតាក់ទងនឹងលោកស៊ីវថាហ្នឹងគាត់មានប្រឹក្សាមានអីយើងអាចជឿគេថាទៅគេទៅសេរឿងយើងយកមកលក់ដល់តែខ្លួនយើងទៅសេរឿងយើងយកមកលក់អោយគេអត់បានចាំដឹងគឺគូដឹងណាជាភាសាអ្នកខ្មែរក្រមហ្នឹងនេះចេះតែធ្ងោបើណាធ្វើអត់ធ្វើអត់ទាល់តែសេរខ្លួនយើងតែអោយគេដឹងហើយបោះទីគេចូលចិត្តអញ្ចឹង គេមិនចង់បានអ្នកបោះប្រែគេថាចង់ឲ្យខ្លួនយើងនិយាយពីរឿងខ្លួនយើងទៅមកអាហ្នឹងបានគេចង់បានដល់វិលមកវិញគឺនិយាយត្រួសត្រួនតិចយើងធ្លាក់ថាតើយើងតោះគ្នាយើងនៅដេកតោះគ្នាយើងធ្វើទេថាយើងធ្វើណាដូចរឿងនៅប្រទេសខ្មែរយើងដូចគ្នាអញ្ចឹងមិនមែនថាតោះគ្នាមិនធ្វើមិនមែនថាតោះគ្នាមិនដោះស្រាយមិនស្រួលទេ រឿងនៅក្នុងសហព័ន្ធក៏ដូចជារឿងបងប្អូនខ្មែរក្រមទូទៅអញ្ចឹងគេថាយើងនៅតែឈឺឆ្អាលពោះបញ្ហាដែលធំមិនមែនបញ្ហាអ្នកក្រៅស្រុកទាស់គ្នាទេបញ្ហាដែលធំគឺបងប្អូនខ្មែរក្រមនៅក្នុងស្រុកដែលត្រូវយួនជីកជន់យួនជីកជន់វាមិនមែនមកប្រើឲ្យយើងជីកប្រែកលើកបលាយកាយប្រឡងដូចចំនួនប៉ុលពតទេគេថាជីកជន់គេថាវាគៀបយកទឹកយកដីយកស្រែដូចកាលមុនចូលឆ្នាំនេះនៅខាងខេត្តព្រះតាពាំង ແລະបងប្អូនណាមានវេបសាយតែឃើញណាគេថាយើងខ្មែរយើងមិនចិត្តល្អហ្នឹងគេថាចិត្តល្អក្រមិនយូរអញ្ចឹងវត្តដីទលេមិនអីជន់ហើយគ្រួសារយួនវាមកពីណាមកនេះបើសុំលោកតនៅបន្តិចសិនណាគេដល់បែតនៅបាល់ឲ្យពេលលោកត្រូវពេលរៀបចំធ្វើបាញ់ចូលឆ្នាំខ្មែរឲ្យបើរើចេញគេថាដីបោះវាគេថាដីបោះវាលោកថាយកមានផោះតាងហ្នឹង ปลิฮาเมภูมิនៅក្នុងនោះវាធ្វើប្លង់វិញកាលយកមកឲ្យមកបើថានេះប្លង់ដីរបស់វាគេណាគ្រាន់តែធាដីវត្តតូចមួយវាហ៊ានបំបត្តិយើងតរំដីមកចម្រៀងទៅក៏យួនវាមិនខ្លាចយើងទេយួនវាអត់ខ្លាចយើងទេអញ្ចឹងហើយបានយើងខ្ញុំនឹងដើរជម្រាបណាខ្ញុំកាលពីកក្តាខែ3ខ្ញុំទៅប្រទេសអូស្ត្រាលី ទៅស៊ីដនីមែលប៊នអាតឡេតបន្ទាប់មកទៅប្រទេសញូហ្សេឡង់ទៅទាំងបីក្រុងនីលសិនវីលីងតនហើយនិងអូកឡែនបានមកផ្ទះមកទឹកមកនេះមកនេះគេថាបានទៅទីក្រុងស៊ីណែវហើយគេថាទៅជួបខាងគណៈកម្មការទទួលបន្ទុកខាងសិទ្ធិមនុស្សដើម្បីអីដែលគាត់ទៅដល់កម្ពុជាក្រោមបងប្អូនប្រមាណឆ្នាំមុនមានបានដឹងថាអង្គការសហប្រជាជាតិដូចបីឆ្នាំមុនណាបាន យួនគេឲ្យច្បាប់គណៈកម្មការទទួលបន្ទុកខាងសាសនាទៅ
ទៅប្រទេសយួនប្រទេសយួនមិនមែនកម្ពុជាក្រោមតែទៅខាងយួនភាគកណ្ដាលយួនខាងជើងហើយគាត់ចោះមកដល់ដល់ប្រេងទៅនេះទៅដល់ជួលវត្តចន្ទរាំងសេះវត្តពោធិវង្សវត្តពោធិវង្សដូចហ្នឹងដែរបើនៅពោធិវង្សទៅពោធិវង្សនៅកម្ពុជាក្រោមហើយពេលនោះយួននៅយួនគេប្រមូលវត្តខ្មែរមានត្រាប្រជាជនត្រាជាសខ្មែរយើងហ្នឹងបងប្រាប់ថាវាបើវាប្រមូលណាវាប្រមូលទាំងអស់មនុស្សសល់វត្តខ្លះប៉ុន្តែវត្តមួយគេថានៅសល់ត្រារបស់តែគុណត្រង់
ឲ្យ ប្រសង ហឺ ណា យក ប្រា មក ឲ្យ គេ ពោះ យក អា ធំ ធំ មក រួច មាន យក អា តូច ម្ដង ហើយ ដល់ អញ្ចឹង ប្រសង មក លោក អត់ តូ មក វត្ត ជុំ គ្នា ទៅ ទៅ លោក វត្ត នេះ មួយ វត្ត នោះ មួយ លោក ទៅ ទៅ ព្រៃតកក យើង បាន តាក តង ដល់ កូន ក្មេង ខ្មែរ ក្រោប នៅ វត្ត ពូ ទិវង ថា សង្ឃឹម ថា នៅ នោះ យួន វា មិន សូម ជា ចាប់ អារម្មណ៍ ប៉ុន្មាន វា ចាប់ អារម្មណ៍ វត្ត ចាន់ រាំងសី ហើយ ដល់ អញ្ចឹង ទៅ ក៏តែប្រសងក៏លោកឆ្លាតទៅខ្ញុំបាត់3-4 ថ្ងៃខ្ញុំភ័យលោកដែរខ្លាចលោកមិនទៅលោកខ្លាចក៏មានដឹងថាលោកទៅប៉ុន្តែដល់លោកទៅលោកមិនទៅនៅវត្តពោធិ៍វង្សលោកមិនទៅនៅវត្តចាងរាំងសីលោកទៅរកផ្ទះជួលផ្ទះណាណាមួយនេះក៏លោកពលៀតហ្នឹងសឹងនៅហ្នឹងហើយដល់គណៈកម្មការខាងអង្គការសហជីវជាតិទាំង ហើយក៏ទៅមុនមួយថ្ងៃក៏ដឹងថាបលិសវាតាមពុកតាមក្រោយទាំងអស់ហើយតែពេលទៅជួបលោកលោករុញហុចត្រានឹងទៅអោយគាត់ណាលោត្រានឹងមិននៅសណៅណាតែគាត់យកមកហើយឥឡូវនេះគាត់ពីរនាក់ហ្នឹងគេថាយួនអត់អោយគាត់ចោះទៅកម្ពុជាក្រោមទៀតទេពួកគេដឹងថាលោកមានយកអីមកហើយគេតាមដានរឿងរ៉ាវអស់ហ្នឹងយើងឃើញថាជារឿងមួយណាយើងសុំបីតត្រាវត្តមួយដែលមានអសរខ្មែរណា វាចង់បំបត្តិបោះចុះតរងដល់រិយធម៌វប្បធម៌អសរសាស្ត្រទំនៀមទម្លាប់ណារបស់របរអីផ្សេងផ្សេងទៀតវត្ថុបរាណអីវាអត់មានទុកធ្វើអូវអីទេអានឹងតកាតែគេបំបត្តិនោះអញ្ចឹងហើយយើងត្រូវតែយើងត្រូវតែការពារកណាតជាមរតកមិនមែនតដល់ដីមកកម្ពុជាក្រមមិនយើងការពារទេស្អីទូចមួយគឺយើងនាំគ្នាការពារដែរអានឹងគឺថាសំខាន់មែនទែន សម្រាប់បងប្អូនខ្មែរកម្ពុជាក្រមហ្នឹងទៅលេងស្រុកឆ្លៀតឱកាសចូលវត្តរៀងរៀងខ្លួនស្អីដែលបុរាណស្អីដែលចាស់ស្អីដែលមានអាយុយូរមិនដល់ឲ្យយកផ្ទាំងថ្មធំធំមកទេនេះឧទាហរណ៍ដូចកន្ទេលដែលគុណចាវតការលោកកងអញ្ចឹងវាប្រមាណតំណមកអញ្ចឹងយើងយកទៅកន្ទេលហ្នឹងមកក៏បានដែរវាបង្ហាញពីអាយុចំណាស់វាប្រាប់សម្បត្តិមួយដែលគេមិនចាប់ផ្លឹក ແລະយើងត្រូវតែគិតអញ្ចឹងរអអីម្បានទៀតកោតដាក់ធៀតដែលមានអាយុច្រើនយ៉ាងគេអាហ្នឹងក៏បង្ហាញឲ្យឃើញថាវាមានខ្មែរនៅពីជំនាន់ណាមកប៉ុន្តែខ្ញុំទៅប្រាប់ឲ្យវាដឹងតែវាដឹងទៅអាហ្នឹងយកកោតក៏យកលក់យកទុកដែរហ្នឹងយើងចង់ឲ្យឃើញថាយើងត្រូវធ្វើអញ្ចឹងដែលយើងប្រាប់គ្នាហ្នឹងខ្ញុំមានជួបពួកគាត់ទៅជាមួយ 3 ណាទៅជាមួយគ្នាហ្នឹងតែទៅនិយាយចឹងទៅគាត់គេយកចិត្តទុកដាក់មែនទែនសម្រាប់ចង់ដឹងហ្នឹងបន្ទាប់ពីហ្នឹងមកក្នុងថ្ងៃជាមួយគ្នាជួបខាងគណៈកម្មការសិទ្ធិមនុស្សនឹងនៅម៉ោង 6 ថ្ងៃទី10 ថ្ងៃទី 9 ហ្នឹងដែរទី 9 ដើម្បីនិយាយរឿងទី 1អរគុណគេតាបានយកខ្មែរក្រមកប្រទេសទី 3 ទី 3 ហ្នឹងពីឆ្នាំទៅ 3 ហ្នឹងមកច្រើនច្រើនគ្រួសារហ្នឹងមានមកសហរដ្ឋអាមេរិកមានមកប្រទេសកាណាដាមកស៊ីអេតអញ្ចឹងហើយទឹកទៅសើងហាយនោះជើងខ្លាំងនៅស្រុកខ្មែរដល់មកពាក់មកបានមកដែរ នឹងតែយើងនិយាយជាមួយគេគេជួយដោះស្រាយយើងនេះគេជួយដោះស្រាយយើងឥឡូវយើងតែសុំថ្មិចឲ្យគេជួយយកបន្តមកទៀត
bên ta chăng ở gió tầng ở đấy cái thằng bà đại anh đọc sai bán cho ông dây rương một tiêu hoa được luộc chào hên chẳng dù anh đi xóa nấu sọc thay cái thằng ta lọc tơ vinh đó dù anh thơ ba phê này có tô đó là người chẳng liếm dồn dò cho họ bao ba đây chẳng đáng dễ trô rùm lực biết tha môn là anh tha mai krom ai ta lọc tơ cam và chìa krom bán là anh trô mưu cả nơi rồi bỏ luộc chào hên này ta rõm bán luôn anh mà đó រកកន្លែងឆ្នាក់នៅនៅសហរដ្ឋអាមេរិកប្រទេសទី3ណាក្នុងការរងចាំប្រព័ន្ធត្រូវស្លាប់នៅប្រទេសថៃមិនមកបានតែស្រួលទេគេថាគេនឹងខិតខំឲ្យគាត់ទៅគេយកលេសថាជនភៀសខ្លួនវាសម្បូរណាខ្ញុំថាខ្មែរក្រមមានតែប្រហែលចំរយអ្នកទេមិនច្រើនដូចគេរាប់ម៉ឺនរាប់សែនទេបើណាឯងជួយបានត្រូវជួយដោះស្រាយគ្នាអាណិតអ្នកខ្លះដូចប្អូនលោកគ្រូទឹមសខន ណាមកតាំងតពីពីរឆ្នាំប្តីប្រពន្ធមនុស្សស្រុកថៃ9ឆ្នាំមកលោកបានកូនដល់ទៅ3ណាឯងចង់ឲ្យនៅក្នុងបានកូនប្រមាណទៀតទើបឲ្យគ្នាមកដល់ហ្នឹងនេះយើងចង់ឲ្យគេជួយអញ្ចឹងដល់ហ្នឹងរឿងដែលយើងចង់ជម្រាបឲ្យពួកគាត់ហ្នឹងជួយតែពីម្សិលមួយថ្ងៃថ្ងៃបរោះហ្នឹងបានមកកន្លែងគណៈកម្មការខាងសិទ្ធិមនុស្សរបស់សភាអឺរ៉ុបណាគេហ្នឹងមានគ្នា5เนี่ยมีนักตตูลบตุกข้างនៅនៅជាមួយយួនមានដាក់ទទួលបន្ទុកខាងប្រទេសខ្មែរមានអ្នកទទួលបន្ទុកទូទៅសរុបមកនោះ5នាក់មានម្នាក់ទេប្រុសប្រហែលជាជនជាតិឥណ្ឌាខ្ញុំនិយាយរឿងប្រវត្តិសាស្ត្រគាត់ថាมันចាប់និយាយទៅក្នុងរឿងអតីតកាលគាត់ដឹងព្រោះគាត់ធ្លាប់ទៅស្រុកខ្មែរណាបានខ្ញុំថារឿងអតីតកាលហ្នឹងបើធ្វើឲ្យមានអបច្ចុប្បន្នកាលហ្នឹងបើគ្មានអតីតកាលมันមានបច្ចុប្បន្នកាលហ្នឹងទេ ຈັ່ງກ່ອນໄດ້ឲ្យນະອ້າຍດັງອັນນັ້ນປານນັ້ນກະຖ້າມີການປະກອບຄືນັ້ນໃຫ້ឲ្យປູກັດນັ້ນຍໍຈັດຕົກດັກກະຕາທີ 1 ຈັ່ງຈົນຈິດໄດ້គេមានຕົງມົນຈຽນໃນក្នុងກໍາມະກໍរបລິຊີຊນួនຄືຢູນຈັ່ງບານປະມານឆ្នាំມຸນគេມີການປະຕູປະຕຣះຍຸບຊົນຢູນກັບຍຸບຊົນຄ្មែដល់ໂຕສະຫຼັບໃຫ້ພວກຂ້ອຍມັນຈ້ອງຄືຈັ່ງຊິເດນະມັນຈ້ອງຄືຈັ່ງຊິເດກະຖ້າສູ້ឲ្យນະອ້າຍໄດ້ຊ່ວຍດອສໄຊເລື່ອງນັ້ນແຕ່ບັນຫາທີ 2 ແລະສັກສາອົບຮົມແລະສັກສາອົບຮົມແລະສະພົກຂ້ອຍຖ້າຂ້ອຍອັດບານສະພົກຍໍມາພໍສະພົກນີ້ຄືສະພີອຣົບນະຄືຍະນະບໍປຸມໂດຍຊ្នាំ 2011ហ្នឹងគឺអ្នកបោះពុំដូច្នាំពីពាន់16ហ្នឹងតែឯងថាទៅឧបត្ថម្ភសម្រាប់បង្រៀនអសអសខ្មែរបានដល់ទៅណាទៅណាអំណាគេថាការរៀនអសខ្មែរវាទាល់តែមានប្រយោជន៍នេះរដ្ឋាភិបាលយួនគេថាខ្មែរមានរៀនអសខ្មែរតើមានរៀនតាមប្រវត្តិប៉ុន្តែថាមានប្រយោជន៍ទេបើចំពោះផ្ទាល់គេថាមានប្រយោជន៍តែថាគាត់ចេះខ្មែរគាត់ចេះសរសេរអសខ្មែរតែចំពោះ សាសវិញចំពោះក្មេងវិញមិនអាចទៅប៉ុណ្ណឹងបច្ចេកជាមួយនឹងជនជាតិយួនជនជាតិគិនជនជាតិអីនោះទេពោះដោយសារគ្នារែកម្រែកភាសាខ្មែរមួយហើយភាសាខ្មែរថាស្មាមួយម្រែកពីរអ្នកអម្រែកមួយត្រូវរៀនភាសាយួនអសយួនដើម្បីឲ្យតាន់កូនយួនអម្រែកមួយទៀតណាខ្លាចបាត់ខ្លួនឯងហ្នឹងឯងអាហ្នឹងតែខ្មែរយើងចាស់ចាស់ពីដើមច្រើននិយាយថា ແລະញ៉ែប្តីនេះមានប្រព័ន្ធពីរប៉ុន្តែស្មាមួយម្រែកពីរហ្នឹងអញ្ចឹងគឺស្មាមួយម្រែកពីរខ្មែរមកបរទេសហ្នឹងក៏ស្មាមួយម្រែកពីរដែររែកក្រុមគ្រួសារនៅនេះផងរែកចាកម្មវិធីផ្សាយបន្តបន្តមកទីនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់នាទីខ្មែរអើយក្រកឡើងរៀបរៀងដោយលោកជាតិហុងសាពីរដ្ឋមីនីសូតាសហរដ្ឋអាមេរិកកាលពីថ្ងៃទី 9ខែឧសភាឆ្នាំ2017កន្លងមកនេះរាជឋានហ៊ុនសែនបានយកវេទិកាក្នុងពិធីសម្ពោធសាលាខេត្តត្បូងឃ្មុំមកព្រមានបំភៃប្រជាពលរដ្ឋក្នុងន័យថាពលរដ្ឋមិនចាំបាច់ទៀមទារោគសន្តិភាពណាទៀតជាងសន្តិភាពដែលគណៈបកកណ្ដាលអំណាចបានខំកសាងជាង30ឆ្នាំមកហើយដែលប្រជាពលរដ្ឋកំពុងរស់នៅដោយ សបាយនេះទេនៅពេលនោះនាយរដ្ឋាភិបាលហ៊ុនសែនខំបញ្ចេញវោហារស័ព្ទបោកថា
chạp muối nơi con ông đầy và sao chiếc chạp mà phây nơi lưu mê. Vừa bất bà cót, chưa giác đôi cho bè. Và giác lưới nhà chạp nơi con ông đầy để cả phung tê miên đi. Rồi hai bắt tăng à chạp nơi đầy cứ bạn to. Campuchia. Cổng lên khả. Bà tôi bay bên đi xong để phía cơm đọc tu tê bởi tích. Có bằng tay về miền trở đất phôi xuôi rồi mọi người. Tạm rồi dạ. Bác mơ khả năng phê bọc liêm tư. Ai khơi nhau. Nụ hơi chỉ mua là hết nền sẵn kịp. Cả nhu nhung. Cả chế bà mát. Cô bà dạ. Tà nô, vì chi ở đây. Vì chỉ ca đốt bệnh chế cổng hẳn. Nên chỉ bà nhà. Đại bế này phải chỉ chuẩn trời chứa rơi rổ viên. Xong thì phiếp nâng sẵn kìm bất bà còn hơi. Cho tôi thiết là xe tì đập môi khai hồn dự tiên như hồn tán ban lý dây lý cho tôi nè. Mất đại chông tên tên lý dây thả. Sẵn kìm viên thả. Nhưng nâng tài an tách thả. Lơ được lý. Phỏ dân bơ cả nắp bạc dì chụp. Mình còn to ca cốc lông ở đây. Lúc thì. Tỏ tôi tiết nè, sống bóng bóng rùm chiếc chô rùm bị chà ná tôi lưu xùm đây rồi bỏ đi rì chàn hồn sàn càng lửa nè. Ôi bàn mắt chặt mớ, nè mình mẹn chỉ lưu tầm môn, đá đi rì chàn nè bàn bằng phây rương đá lì tế cư miên. Chàn lưu mọc hời, đối chiếc ca bì môn ca bỏ chân hào chân nam bì bọn đọc bầy. Hôn sáng tay tay bổng miên thả nâng miên sinh kriêm mà cần nạ bạc và chỉ chôn chảnh chân áo. Chỉ lắc tập hòl này ca bổng miên thu ôi cần nạ bạc và chỉ chôn mặt asana. Tầm nàng riêng sập hiê chùm nuôn và phây bí asana cứ thoi bị cao sập asana. Một nâu trâm tay học sập bầm bấy asana. Hỡi bần tòa bì nu. Một đi chan hôn sáng tay tổ rộng rương xinh xinh mà cùng riêng cầm hay đà đài. Một mầm phê bà chìa bà rọt khám ai chứ rươi rươi. Mình đã đạch lời rương ní dương chứ khám ai. Bạn đừng lưu cụp cụp khní ở hồi. Khám ai nào về châm lại tì. Đãi châm lại cứ đê đi chan hôn sàn khuôn ai ní tê. Đãi miên cầm nứt mình xóa trọng nâng bà tê chìa rà bọc luôn. Bọn bà ôn bạn đừng rùi mò hồi thả. Kráu bì kà nạ bà bà chìa chuẩn. Khám ai kà nạ bà nà mùi miên ẩm nạch. Miên sà trà vột nâng con tốp. Một thư chùm băng rèn chôl chùm mùi nâng cả nạ bạp dì chôn. Đại đế rì chan hôn sáyên bàn rùm lúp bầm biên. Dô cầm nà chì rõ tầng ốc. Một đạn nô khổng đáy rò bọc luôn ấy. Nâng xùm rắp tay cả nạ bạp dì chôn tại mùi nì. Nì chữ rương đại đế rì chan hôn sáyên thư lăng. Đòi khám yên ca yên khám mát tốt tại sọ. Đế rì chan ấy hà mọt lăng thà. Miên tại khuôn ấy mà nẹ. Đại khom bạp. Prang ko sang san te piep nâng bằng rùm chiết giang lùm ba oi Campuchia đào cầm sát bắn tay bài chỉ miên krom mùi mộc sang kru oi chiết tù vinh. Ni chom chi chương ai khang bầu đế đi chan ai mình ai ha mốt ni dây bài ni bàn tì ni dây bài ni chi ca ni dây bầu bà chiết bà rát khám hai mùi bà tì tà mặt đò. Tại ai nơi chạm tế, môn nâng Campuchia chiên mọt đó miền cách thư sân thị xe nhà sân thị phiếp Krong Paris thang ai mà phây bay tổ lá, mà bọn bà muôn rồi cao sợp mùi nốt. Ta ở miền bà chiếc bà rọt khám hai bố chiếc dì vứt, slap off bà man sai nẹ, đài nòm kì nè vi, to tuôn chù mùi nâng dùn chì liên biên, đài chiếc chù vai rà bò ai tỏ nốt. Hỏi cao nụ ai, ai chiếc dô thịa, đại dương Prau thua chỉ thân nạ xâm rạp bọc ơn ra chiếc nâng bà chiếc bà rọt khám ai tài bà nọc. Hồi nâng bíl đại ông ca sạp chiếc chúi riêp chòm ca bỏ chân học đòi xê rấy nâng trâm trâu tam dứt tiết thô hơi cả đói. Có đê rì chàn ấy mình prôm tổ tu là tập hôn nì ca bỏ chân học nụ đai. Đê rì chàn ấy bàn bằng ca đầm bọn áp bạc cùm chỉ hai thua ai xâm đạch rô đám xê nụ dô ca. Bằng rút bằng rùm chiếc lực ai chìa nì dỗ rất mần trái tì bí bần tốp bí xâm đạch cổ mập rẻ răn rất chìa nì dỗ rất mần trái tì mùi. Hỏi thò mò tiết, ai mần bàn bằng rút bằng rùm cả nạp bạc đọt tì, tiết nụ tì.
បើមានគឺមានតែការកំតិចគណៈបព្វជនសម្ពេចរបស់ទ្រង់រណរិទ្ធក្នុងឆ្នាំ1997ហើយនៅឆ្នាំ1996កៅសិបប្រាំពីរហើយនៅឆ្នាំ1996លោកប្រែដាដាមស៍ជាសាស្ត្រីបានថាឯងជាអ្នកបញ្ជាឲ្យបោកគ្រាប់បែកទៅលើក្រុមបាតកកគណៈបព្វប្រឆាំងមាននិស្សិតនិងប្រសង់ជាច្រើនអង្គបណ្ដែតតាមទន្លេឡាក់ ដូច្នេះសម្ដីរបស់ឯងដែលបានអាងខាងលើនេះគឺជាសម្ដីកុហកបោកប្រាស់ប្រជាពលរដ្ឋខ្មែរទាំងបំពេញទៅលើការពិតទាំងស្រុងសម្ដីដែលអ្នកប្រាជ្ញទុកជាគតិយុត្តគឺជាសម្ដីដែលមានលក្ខណៈសុចរិតយុត្តិធម៌ពុំមែនជាសម្ដីបោកប្រាស់នោះឡើយដូច្នេះយើងជាប្រជាពលរដ្ឋខ្មែរគ្រប់រូប មានសិទ្ធិដាក់ពិន្ទុឲ្យមេដឹកនាំប្រទេសដោយឥតមានការញញើតអ្វីឡើយព្រោះកម្ពុជាជាប្រទេសកាន់លទ្ធិប្រជាធិបតេយ្យសេរីពហុបកម្លោះហើយអំណាចទាំងអស់ជារបស់ប្រជាពលរដ្ឋបានសេចក្តីថាពុំមែនជានយោបាយរដ្ឋមន្ត្រីនេះទេបើយោងទៅលើអំណាចរបស់ប្រជាពលរដ្ឋតាមមាត្រា 1 និងមាត្រា 61 ថ្មីកថាខណ្ឌ 2 និង 3ក្នុងរដ្ឋធម្មនុញ្ញនៃពាណិជ្ជអាណាចក្រកម្ពុជាថា ប្រជាពលរដ្ឋខ្មែរជាម្ចាស់វាសនានៃប្រទេសជាតិរបស់ខ្លួនអំណាចទាំងអស់ជារបស់ប្រជាពលរដ្ឋសម្ដីដេរីឆានហ៊ុនសែនទាំងប្រមាណខាងដើមនោះគឺជាសម្ដីដែលផ្ទុយស្រឡះពីច្បាប់រដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាយើងមើលឃើញដេរីឆានហ៊ុនសែនសម្អាងថាកម្ពុជាមានសង្គ្រាមនោះគឺជាការនិយាយបោក ប្រាស់និងបំផិតបំភៃប្រជាពលរដ្ឋខ្មែរទាំងស្រុងហើយសអឃើញថាដេរីឆាននេះបង្ខំឲ្យប្រជាពលរដ្ឋខ្មែរទ្រាំរស់នៅក្រោមគំនាបនៃរបបមួយដែលបានជន់ឈ្លីលើសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋខ្មែរមិនឲ្យងើបរួចលើសពីនេះក៏មានន័យថាបង្ខំឲ្យប្រជាពលរដ្ឋខ្មែរត្រូវតែរស់នៅក្រោមគំនាបរបស់បរទេសគឺយួននេះតែម្ដងមួយទៀតសេចក្តីប្រកាសរបស់ ដេរីឆានហ៊ុនសែននេះគឺមានន័យប្រឆាំងនឹងពាណិជ្ជសាររបស់ព្រះមហាក្សត្រប្របាទនរោត្តមសីហមុនីដែលបានចេញពីថ្ងៃទី 20ខែកុម្ភៈឆ្នាំ2017កន្លងមកដែលព្រះអង្គបានអំពាវនាវដល់ប្រជាពលរដ្ឋខ្មែរដែលមានសិទ្ធិបោះឆ្នោតនៅថ្ងៃទី 4 មិថុនា 2017 ខាងមុខគឺជាការបោះឆ្នោតដោយសកលដោយសម្ងាត់ តាមលទ្ធិប្រជាធិបតេយ្យសេរីពហុបកដូចនេះសូមកុំឲ្យមានការព្រួយបារម្ភពីការគៀបសង្កត់គម្រាមកំហែងឬសម្លុតពីជនណាម្នាក់ឬគណៈបកនយោបាយណាមួយឡើយដូច្នេះត្រូវបងប្អូនរួមជាតិទុកសម្ដីរបស់ដេរីឆានហ៊ុនសែនដែលគម្រាមខាងលើនេះជាមូលខៈម្យ៉ាងទៀតលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិបានថ្លែងនៅក្នុងអង្គប្រជុំនរដ្ឋមនីសតាថានៅពេលឆ្នះឆ្នោតសូមកុំភ័យថាគណៈបកសង្គ្រោះជាតិនឹងធ្វើសង្គ្រាមជាមួយគណៈបកណា
ban sam bo sa bai bong pon trâu tae bos chnaot kwam trâu kana pa song kru chiet a ban